វៀតណាមនោមជោរថយន្តចរើនក្នុង3ខែដើមឆ្នាំនេះ ដើម្បីជាលទ្ធភាពពេញទាបក៏ដោយពាក្យប៉ុនក្នុងស្ថានភាពនេះសារព័ត៌មាន Vietnam News បានឲ្យដឹងថានេះគឺជាការនាំចូលដ៏សំបើមួយមកកានទីផ្សារនៅក្នុងស្រុកខណៈដែលកំពុងនៃការបញ្ជាតិញគឺមានតិចតួចនៅឡើយប្រពន្ធដដែលបានរំលឹកឲ្យឃើញថាបរិមាណរົດយន្តនាំចូលនៅត្រីមាសទី1នេះគឺបានកានឡើង76%រីឯតម្លៃសាច់ប្រាក់វិញអត្រាកំនើនគឺ69.8%បើធៀបនឹងរយៈពេលដូចគ្នានៅឆ្នាំ2022 Vietnam នាំចូលរົດយន្តថ្មីចំនួនរហូតដល់ 15000គ្រឿងដែលមានតម្លៃសរុបប្រហែលដល់332លានដុល្លារពលគឺការឡើងប្រមាណជាង48%ពាក់ព័ន្ធនឹងស្ថានភាពទីផ្សារលក់រົດយន្តវិញសមាគមក្រុមហ៊ុនផលរົດយន្តវៀតណាមបានបង្ហើបថាតួលេខលក់រົດយន្តនៅក្នុងប្រទេសមិនតាន់បូកសរុបដល់ត្រីមាសនៅឡើយតែការលក់សម្រាប់ទីផ្សារទាំងមូលក្នុងរយៈពេល2ខែដំបូងគឺមានត្រឹមតែជាង17300គ្រឿងប៉ុណ្ណោះអ្នកជំនាញផ្នែករົດយន្តនៅវៀតណាមបាននិយាយថា ស្ថានភាពនេះគឺជាសញ្ញាមិនធម្មតានិងជាសញ្ញាដកអក្រក់មួយដោយសារសម្ពាធនៃស្តុករថយន្តនៅតែមានកម្រិតខ្ពស់ពួកគេព្យាករថាស្ថានភាពទីផ្សាររថយន្តនៅវៀតណាមមិនប្រសើរទេនៅឆ្នាំ2023ដូច្នេះហើយតើប្ដុំក្រមហ៊ុនផលិតរថយន្តវៀតណាមបានស្នើឲ្យរដ្ឋាភិបាលកាត់បន្ថយថ្លៃចុះបញ្ជីពាក្យគੰដាសម្រាប់រថយន្តដែលផលិតនៅក្នុងស្រុកអំឡុងពេលឆមាសទី1នៃឆ្នាំនេះ ដើម្បីជំរុញដំណើរការទីផ្សារនិងដើម្បីងាយស្រួលនឹងបងកាត់កម្មវិធីបញ្ចុះតម្លៃផងដែរការពិឈរមាសទី2ឆ្នាំ2022ការតេងរថយន្តនៅវៀតណាមបានស្ទុះឡើងខ្លាំងដោយនៅអំឡុងពេលនោះមានរថយន្តដល់ទៅ50ម៉ឺនគ្រឿងត្រូវបានលក់អស់